อดัมดัดเหมือนแตนเตอร์ตามขยมดังลือจีบมาอดัมดัดนั้งจังบริเวณต่างขยมในเรียนปฐมอะไรหายอะไรนี่บริเวณพองหายบักปุ่มสนาดใดพองก็จะได้บาดหายบานตัวสัญญาบัตรบันดัดเตียดอดัมดัดจัดตกลงในจีเนปราชคางอบรมในเรือมวยกันในตีบาดตามเปิดเต๋อคือพิธีการเป็นภาษานี้คือเปิดเจตรำตรหายคือท่าชีวิตการเงินบอกขยมระยะเพลหมดดาวเพลนี้เรือวิสัยอบรมนี้คือท่าสามสับประมุ่ยสามสับประมีชนามหายบาดบาดเฮ้ยขวานดาวตะเรียนนั่นเป็นจังบองอายุขยมเด็ดบาดนึกขนมนี้คือขยมเป็นตอนเฮียนท่าขยมจีเนี่ยแจกจิงกีหรือคนเนี่ยฝรั่งตีบาดกรอนไตจีการเงินมวยได้ยึดไอ้ดังบานไปลือวิสัยอบรมนี้ถ้าตาเมียนรบบมีนดำนาการนักแบบนาให้ยืงเตาคูดฝึกแบบนั้นในขนมสังคมยืงคนไทยเอาตามตัวคือได้หาถ้าจีสตองดาวมุ้ยได้มีนเละขณะพิภพโลกหรือก็อันตรายจิตฟงโพนุมันตอนเฮียนถาตีบาทบาทได้ซาแต่กระหม่อมยมทลอบจูบแต่หาบกโกลมวยจำนวนบามันจิตชราประมาณเต้โลกตายแต่เลือกลางท่าเหมือนจำใบโจสลาเรียนได้ขอนักดาสูเกดับชั้นน้ำบ่าอุตหะกอดสูเกแต่แปะปอนนึงเสร็จเด็กก็สูเกแต่ดับชั้นน้ำคือคลายจีเนี่ยปลายแต่มาดองปันสิแบบดำดัดตอนคลายจีเนี่ยปลายบานเหมือนดัดให้บานบักปมชราเทียบบ่านนี่คือจีเรื่องมวยเราเละขณะบกโกลเต๋บ่ตามเปิดเต๋คือเขยมันหินถาดอนนังเต๋ขนมเดียบเขยมได้จีเนี่ยวิทยาศาสตร์อบรมเนี่ยในขนมปฏิกรรมวิจัยอย่างนี้ให้ปัญญาบัตรบอกขยมก็วิสัยอบรมปัญญาบัตรจอนครัวก็วิสัยอบรมให้หนึ่งธนบัณฑิตจังกรานี้ก็วิสัยอบรมได้ให้ขยมกบาลตัวตัวในกาอบรมบรรทออได้แต่เติมเฉียวมวยหนึ่งอาหารุปกรณ์ตัวศึกษาในบอลเต้หนึ่งเละขณะชีสหัดบัตรกาขนมวิสัยอบรมในเฉียดฉลาดให้ขยมในแต่คืนท่ามันตอนมันตอนดาวกำรัดได้ยังอาจจะท่าเตยชีเนี่ยได้มีนกำรัดโยดังฉลาดโดยจะเนี่ยได้เลือกหลังนี่ขยมมันตอนไอ้กับเพียบตามตีนี่คือหาไปโดยจีการเลือกกำปุกรุนไอ้ได้ถือเอาคาดตัววิ่งตีบาทบาทไอ้ดำเด็ดขยมจับอารมณ์มวยสำหรับนักน้องเป็นปัจจุบันในหอยไอ้ดำเด็ดตัวจีเนี่ยจำเรียนพนักเยอะวิทยาศาสตร์อบรมพองมาได้ปกมวยจำนวนโลกท่าโลกระโวลบาเนี่ยคลาระโวลนักน้องมกจำนวนชวนโดทุกเด็กกระจุนบาโลกปลำล้างกระจุนโกนตะสลาบ่เนี่ยเมียนจีบเพียบทูเทียเตอร์เอาไอเมียนจูเนี่ยบาบาดัดลานสลาอย่าตัดดัดนสลาแต่มาดองโกนชายกอดหายจุงก้ามาคายไอ้กอดตอนจบมกโกนกอดดองพองบาสันจีเนี่ยจำนวนทอมทอมไอก็ระบุในกิจการกลายเป็นตีในขนมสถานอภิบาลหนึ่งอาจทวีเอาการศึกษาระบกโกนกอดทะเลซอยได้เต็มมวยมันจำบัตรบารอมได้สลาจีเนตตัวเขาเติร์ดแต่มาโดนเลยการศึกษาระบกโกนกอดนั่นบ้านบ้านเตะตรงจีมวยเรื่องนี้จีเรื่องมวยแต่จอมหายแต่ขนมวิสัยอบรมอายุนเติร์ดแต่ยอมจัดตกด่าเอาพวกมาได้มวยจำนวนนั่นคือกอดบานภายตุลการะบุมาเมียนยึกจีพิเศษคือท่ากรมครัวซาได้มาเมียนยึกขังการดอกซีชีพิจิกรรมหรือมวยก่อชีการเงียบสิบเซ็ให้กวาดแต่งแต่ปึงไปถือหรือข้างสลาเรียนตามปัจจุบันคือมาจากฐานอบรมแต่งใบคือครูซาสลาเรียนหนึ่งสังคมได้ชีมาจากฐานช่วยดาวคนชาวระบบกวาดคนชาวระบบยืนแต่งออกคะแนนนั้นบ้านเติร์ดดาวตึกดาวในกาสมรัยหลับพอโดยฉะนั้นนักนองกาได้คนระบบกวาดเติร์ดเรียนนี้คืออุปกรณ์ใดได้บ้านไปคือท่าแต่ลือศาลาเตียงสองนี้มันตอนครุกรวนตีคือครูนี่คือครูช่วยให้นักน้องตัวนิตีหนึ่งเพียรกิจบอกว่าฝันใต้คือท่าตีมวยคือเธอฝุ่นหายเตอร์ไตจำนายปีลดำไอ้ตรวจผิดนิดลือการศึกษาระบกโกนให้นาคาได้ถ้าตาโกนระบกวัดเตอร์เรียนนั้นคือช่วงในปัญหาอีกละได้เจอจำนวนซอยหรือก็เจอจำนวนคลางสับหายจังการจำนายไปบริไอโกนเตอร์เรียนคือเจอคุณสมบัติมวยทุ่มระบกผุ่งนายก็ปันแต่การได้มันบานยกจัดตุกดะเตอร์ลือดำนาคาในการศึกษาระบก
con ấy cụ ở sọc đài nông niêm trong chuyện này ở rốm đài trong nơi chỉ mùi nừng nhẹ đài miền cài ruột đằng ở rốm chỉ vì xét nơi phía đặc trong từ sực xa nơi bỏ thế phía trên bằng phốt nơi chỉ vật bọc trong đấy cứ từ sạ nơi chỉ mùi cua sa kì và trong cua sa kì cứ cái ao đầm lái thôm na từ lư cả ở rốm đài tranh thì cua sa tòa nơi phía đài cứ thả ở phục một đài nên cứ mổ miệng nhất nừng con môn phía đài quật tranh được thừa cả trời tại miền ca su sọc tục côn hay nực nuông côn ruột phiền đất lê ca nghe sặc sài điện sốt bảo côn tăng vì côn tối đã côn thổm đi hai cứ chưa lẽ khả nạn muối nào không chậm nóng để chậm chọn tề chun vận tay dướng co dướng ai nó không cứ xa môi chậm luôn cứ thả mình mền tiền ở tê cứ xa môi chậm luôn quạt ban dọc chặt tục đã không ca đo nơi ca chậm rung ở cồn nó nghe miền ca chọn tờ riêng hay trượt biển đất hay bị phía xa chậm môi cồn nó cua ở sợ bài địa địa chia thì một thân ạ còn tay môi chậm luôn chia bị xét đôi chia ôn vị thì có được là nơi về nấy cứ khơi thả chia đường trầm tàu phía trái nó cứ nhẹ đai mà miền nhất chậm phù ca nghi rộng si phải chạm thứ ngày không còn rất thản phía mặt chung và cứ quạt một miền những tháng na đam bay côn ở vây vây tốt đam bay côn còn thế quạt lấy âm phi rừng thả tá ca trượt biển nứt từ lơ sạc cam phía này ca riêng sâu được bảo côn đúng việc ban từ tôi là được họ bẹp nà chân đi cua tè cất tịnh hai cua tè bị cha là ná đam bay ở khơi thả thả tá côn được bảo quạt nứng từ tôi ban ca sạc xà nở cầm rắn chia bị xét cứ tăng phi nặng mặt tay mà mình kết hợp đào thạ cầm rất ưu đam sắc xa thì vì phố cứ cứ chưa rừng sầm khăn nè về khai dương có ẩn trẻ đá cứ thà dương mưa khơi nơi non cà sắc xa nơi cầm rất đậm bốn cứ bàn tay sắc xa nó cứ thà mình toàn miền ấy tên bà giỏi con tới các bạn đài ní cứ chi cầm hồ mùi đài chỉ cứ mua được than chân ca có sang cứ nơi chậm lẽ đắng nó cứ âm pi tăng pi cầm rất mặt tay là bà lần từ hai một đòn và thắm cứ mệt tệ nè bên lưng ấy cứ trơ tay dọc chặt tục đã chui ở vùng một nai trơ tay tạm mưa hơi chi bị xe nó không cảnh ca sịp hơi tạm đàn xem xem vô lục kêu nợ kêu quan miền phía được cảnh bảo quát tay tay bằng hai âm pi sự cam phim sắc xa bảo cồn hơi giờ một đòn ở vùng một nai trơ tay chạy tọp mình trơ tục sân thế nên chưa riêng sầm khăn làm bay mưa lại đang thả cồn quát ai từ ruồi hơi rồi có trâu cày làm ọ bẹp nặc là hơi đào thân ạ cầm rất nơi không anh được vị trí lấy mà chôm sạc xá có rất tay sầm khán tiền vì pro vây được bảo kế cứ chiều vây này kẻ ta vây trùng tùng vây ni cứ chiều vây mỗi đại ở phục mà đái nữa mình thầm cua tài thế cứ trâu tài prong phải giặt mền tên chân dứt từ xa được bảo cua xa thì mỗi niềm mũi trâu tài prong phải giặt nó bị đại côn châu riêng nữ mật chùm sạc xá vì pro vây vây từng ó cứ cái trong che trong đăng trong school trong phứ nở vây đại pê khác ta mình toán ở bụng một đái cứ thà côn nước việt từ hu thu ở dọc sạc đái đại bị bạ nâng kè bạn đi cứ chơi chậm lại sầm khăn đó pê ụt đom sạc xá trong kết tha chỉ riêng mũi thiết đại chui đầm rằng tự đó côn thả ta cố nâng miên để say từ lớp này ấy pê khá ca chưa rư dù ở chùm niên ai kì tê thường ó sốt tay là ó xong rạp đại kê chăng còn ta pê khá đời kê mình chăng hơi tổ tuôn ban ai kì tê mỗi cư cụ ở sọc sở đài chẳng trở tay rịp chăm cực cu bị phía xa trên mỗi côn phổ sân bởi cô nâng miên ô bạn đi say khẳng phần này nạ đại kê chăng hơi bị phía xa cái này cứ ca nghe ở đây cái đó nâng không dùng cung sốt tay là ó tự ó chẳng kìa khá Adam đất nhầm chạp ở rộng bà xa rộng bà Adam đất mẹn tên bẹp bọn tên nâng ca đầm rộng tư côn chì bà xếp nơi không đạt đọc đọc sạc xa nơi khá nông dân cung bà chạp bọn này mật đai bọc môi chùm nôn lô chạp ở rộng tên lơ à chìp na đài nghi nơi khá nông ca rộng chùm nôn bà hơi nâng chùm nôn nâng nghi hơi rộng hơi rộng bàn chả ra nâng tiệt ụ thì họ nơi pe bà chụp bón đấy riêng chụp ở rắm tên lơ chấm niên pe bà chấm niên kẹ nền nay bà chấm niên chụp bạc tiệt cọt mưa sầm lăng khơi tha pe nắng cài bị chìa bà kê bàn prạ cầm rai môi chấm nôn bà đã ai chấm chấm chỉ bật đời sưu bà có ai chìa bà crom crosa tiệt bà ai khà một vị chìa chụp bạc nắng nè khắc kết thắng cầu nơi riêng chụp bạc tới ai khai chìa mê thử vi chai crom ấy bà nơi pe đài mật đài ở bốc nâng rưỡi bong ôn miên bận đằng bận đằng bận đỏ lấy phần ta chai crom cầu ấy gặp ban mê thử vi luôn ấy gặp ban ai chui được crom crosa môi chấm này bà khang kẹn này ấy
ឃើញថាឥឡូវនេះតម្រូវការទីផ្សារគណនីហ្នឹងក៏ច្រើនបាទហើយទទួលបានប្រាក់ខែហ្នឹងក៏ខ្ពស់ដែរនៅក្នុងករណីបែបហ្នឹងជាឪពុកម្ដាយថាតើយើងសម្លឹងឃើញតែទីផ្សារសម្រាប់កូនដោយមិនតម្រូវចិត្តកូននៅក្នុងករណីហ្នឹងថាតើវាអាចនឹងធ្វើឲ្យកូនរៀនទៅទទួលបរាជ័យឧទាហរណ៍ថាគាត់មិនចង់ពេទ្យក្មេងហ្នឹងកើតមកអត់ចូលចិត្តពេទ្យមកបាទឃើញឈាមគាត់ខ្លាចបាទឃើញសាកសពគាត់ខ្លាចតែឪពុកម្ដាយនៅតែជំរុញគាត់ឲ្យទៅរៀនមុខវិជ្ជាហ្នឹងច្បាប់ក៏គាត់មិនចូលចិត្តឪពុកម្ដាយនៅតែជំរុញគាត់ឲ្យទៅរៀនមុខវិជ្ជាហ្នឹងខាងគណនេយ្យគាត់មិនចូលចិត្តដែរដោយសារតួលេខអីវាស្មាញស្មុកច្រើនទៅនៅតែជំរុញគាត់ឲ្យទៅថាក្នុងករណីបែបហ្នឹងវាធ្វើឲ្យក្មេងហ្នឹងឪពុកម្ដាយចេះតែរុញទៅធ្វើឲ្យវាបរាជ័យទេនៅក្នុងការសិក្សាហ្នឹងបាទសូមអរគុណនេះជាសំណួរមួយដែលពាក់ព័ន្ធជាមួយស្ថានភាពពិតនៅក្នុងវិស័យអប់រំបច្ចុប្បន្នរបស់យើងដែលឪពុកម្ដាយចង់ឲ្យកូននឹងបានស្អីដែលរៀនឲ្យទៅឃើញផលប្រយោជន៍នឹងច្រើនហើយដូចជាតាក់ទងវិស័យដែលលោកអូនវិធីក៏លើកឡើងនេះគឺពិតជាត្រឹមត្រូវក៏ប៉ុន្តែធៀបពិតទៅគឺថាឪពុកម្ដាយមានតួនាទីសំខាន់ណាស់នៅក្នុងការពិភាក្សាគ្នាជាមួយកូនព្រោះឪពុកម្ដាយនេះគាត់បានដឹងអំពីសម្បត្តិរបស់កូនព្រោះតាំងពីតូចមកគឺថាសម្បត្តិនេះគឺថាអ្វីដែលជានិស្ស័យពីកំណើតរបស់កូនដែលគាត់ចូលចិត្តដែលឈានទៅរកការងារមួយដែលមានប្រសិទ្ធភាពមានន័យថាទេពកោសលអញ្ចឹងក្នុងនេះគឺឪពុកម្ដាយនេះត្រូវយល់ពីចំណុចនេះដែលជាសំខាន់ធម្មតាគឺឪពុកម្ដាយចង់បានហើយថាកូនឲ្យកូននឹងបានទទួលផលល្អប្រសើរសម្រាប់ក្រុមគ្រួសារគាត់សម្រាប់សង្គមសម្រាប់កូនផ្ទាល់ប៉ុន្តែរឿងកូនផ្ទាល់នោះមិនសូវបានគិតកូនក៏មិនបានសូវពិភាក្សាជាមួយឪពុកម្ដាយច្រើនទៀតគឺថាទៅជាពិភាក្សាជាមួយនឹងដៃគូមិត្តភក្តិដែលអាចថាមិនជាសំខាន់ដូចឪពុកម្ដាយទេនេះគឺជារឿងមួយគួរឲ្យសោកស្ដាយដូច្នេះក្នុងនាមខ្ញុំជាអ្នកអប់រំម្នាក់ដែលយល់ដឹងអំពីបរិបត្តិសង្គមយើងគឺខ្ញុំយល់ថាការងារទាំងអស់សុទ្ធតែមានសារៈសំខាន់សម្រាប់សង្គមបាទគឺមិនថាតែការងារដែលចំពោះមុខដែលទទួលបានកម្រៃច្រើនឬក៏ផលប្រយោជន៍ដោយលោកអូនមានប្រសាសន៍មិញទេគឺថាអ្វីទាំងអស់គឺថាវាជួយគ្នាជ្រោមជ្រែងរួមជាមួយគ្នាអញ្ចឹងសេចក្តីសុខពិតរបស់នៃគ្រួសារដែលផ្អែកទៅលើការផ្ដល់វិនិយោគឲ្យកូនទៅរៀនគឺចង់បានផលប្រសិនបើជាការផ្ដល់ឲ្យទៅនោះគឺថាអ្នកដែលអនុវត្តផ្ទាល់គឺអ្នកដែលសិក្សាផ្ទាល់ជាកូនចៅរបស់យើងនឹងចង់មាននិស័យគឺជាការល្អមែនទែនប៉ុន្តែប្រសិនបើកូននោះឧទាហរណ៍ថាមិនចូលចិត្តផ្នែកខាងស្មុកស្មាញទៅលេខអីច្រើនទេគឺថាឃើញគឺថាគណនីនេះត្រូវការគិតលម្អិតណាស់ក្នុងនាមខ្ញុំជាអ្នកអប់រំម្នាក់ដែលយល់ដឹងអំពីបរិបត្តិសង្គមយើងគឺខ្ញុំយល់ថាការងារទាំងអស់សុទ្ធតែមានសារៈសំខាន់សម្រាប់សង្គមបាទគឺមិនថាតែការងារដែលចំពោះមុខដែលទទួលបានកម្រៃច្រើនឬក៏ផលប្រយោជន៍ដោយលោកអូនមានប្រសាសន៍មិញទេគឺថាអ្វីទាំងអស់គឺថាវាជួយគ្នាជ្រោមជ្រែងរួមជាមួយគ្នាអញ្ចឹងសេចក្តីសុខពិតរបស់នៃគ្រួសារដែលផ្អែកទៅលើការផ្ដល់វិនិយោគឲ្យកូនទៅរៀនគឺចង់បានផលប្រសិនបើជាការផ្ដល់ឲ្យទៅនោះគឺថាអ្នកដែលអនុវត្តផ្ទាល់គឺអ្នកដែលសិក្សាផ្ទាល់ជាកូនចៅរបស់យើងនឹងចង់មាននិស័យគឺជាការល្អមែនទែនប៉ុន្តែប្រសិនបើកូននោះឧទាហរណ៍ថាមិនចូលចិត្តផ្នែកខាងស្មុកស្មាញទៅលេខអីច្រើនទេគឺថាឃើញគឺថាគណនីនេះត្រូវការគិតលម្អិតណាស់ដូច្នេះគាត់អត់ចង់អញ្ចឹងការដែលផ្ដល់ឲ្យគឺអត់សូវបានផលទេបាទបានក៏ប៉ុន្តែមិនសូវបានទេមិនមានប្រសិទ្ធភាពមិនប្រសិទ្ធភាពទេខាងផ្នែកផ្សេងផ្សេងក៏អញ្ចឹងដែរអញ្ចឹងចំណុចសំខាន់ទី1គឺយើងត្រូវសម្លឹងមើលទៅលើឆន្ទៈដែលយើងនិយាយឲ្យងាយថាចង់ចាស់បាទកូននឹងចង់ខាងអ្វីបាទនៅពេលដែលគេចង់ខាងផ្នែកអ្វីហើយយើងពិចារណាទៅលើការចង់ហ្នឹងពេលខ្លះចង់ហ្នឹងគឺថាវាហួសសមត្ថភាពរបស់យើងដែលយើងអាចធ្វើទៅរួចយើងមិនអាចលះបង់អីទាំងអស់ដើម្បីតែកូនមួយហើយកូនដទៃទៀតអត់បានទេយើងគិតថាយើងអាចធ្វើឲ្យបានផ្លឹងផ្លែងឲ្យបានល្អឲ្យគេចូលទៅចំជំនាញហ្នឹងបាទអញ្ចឹងកាលណាគេចូលចំជំនាញហ្នឹងគឺគេធ្វើសកម្មភាពគឺថាទទួលយកពីអីដែលគេចង់ហ្នឹងគឺប្រសិនបើរៀនភាសាហ្នឹងគេស្ដាប់
គេសរសេរគេនិយាយគេអានគេគិតគេចងចាំទៅលើ structure សំខាន់សំខាន់ពេលលោកឯងគឺធ្វើឲ្យលទ្ធផលគឺគេបានចេះបាទរញតែខាងភាសាគេកាន់តែពូកែគឺពូកែតែម្ដងចេះនៅពេលដែលគេចេះហើយអានឹងហើយគឺជាលទ្ធផលរបស់កូនរបស់កូនយើងរបស់មនុស្សជំនាន់ក្រោយរបស់យើងហើយទៅបំរើនឹងគឺបានល្អណាស់បាទអញ្ចឹងខ្លាចណាស់ដែលខុសឯកទេសបាទឧទាហរណ៍ថាគាត់ពូកែខាងផ្នែកគណន័យប៉ុន្តែជាអកុសលស្រាប់តែមិនបានការងារគណន័យគាត់ទៅខាងផ្នែកណាមួយដែលឆ្ងាយពីកម្មវិធីការងារដែលគាត់រៀននេះអានឹងគួរឲ្យសោកស្ដាយអញ្ចឹងអានឹងមានលក្ខណៈមួយសំខាន់ណាស់បាទហើយឪពុកម្ដាយដែលជាអ្នកទទួលខុសត្រូវទី1ក្នុងគ្រួសារគឺទៅលើកូនរបស់យើងនឹងហើយដោយលោកប្អូនលើកឡើងនេះគឺពិតជាត្រឹមត្រូវហើយសាលារៀនក៏គួរពិចារណាដែរត្រូវតែមានការធ្វើស្ទាបស្ទង់ទៅលើគំនិតរបស់កូននិស្សិតនឹងដែលចូលមកថាតើគេមានបំណងយើងមិនអាចចង់បានតែចំនួនឲ្យចូលមកទីតាំងយើងច្រើនក្នុងលក្ខណៈដែលវាខុសអំពីចំណងនោះបានទេយើងត្រូវមានផងព្រោះថាយើងគិតអំពីរយៈពេលវេលាយូរអង្វែងរបស់យើងហើយតើកាលណាយើងទទួលបានបែបនេះហើយគឺថាអត្ថប្រយោជន៍នៃការសិក្សារបស់កូនចៅយើងក៏ដូចជាសង្គមយើងបានទទួលផលល្អណាស់នេះហើយគឺជាលក្ខណៈពិសេសនៃការអប់រំដែលដើម្បីធ្វើឲ្យមានការអភិវឌ្ឍគ្រប់វិស័យការអភិវឌ្ឍនឹងហើយគឺជាបំណងប្រាថ្នារបស់យើងទាំងអស់គ្នាដែលធ្វើឲ្យគ្រួសារនឹងមានភាពសុខដុមបាទភាពសុខដុមនឹងហើយដែលធ្វើឲ្យយើងនឹងទទួលបាននៅសុភមង្គលអញ្ចឹងចង់បានបែបនេះនេះហើយគឺជាលទ្ធផលចុងក្រោយបាទមានន័យថាមុននឹងឲ្យកូនរៀនមុខវិជ្ជាអីមួយយើងត្រូវស្វែងយល់តាំងពីតូចកូននឹងមានឧបនិស្ស័យខាងអវ័យឧទាហរណ៍គាត់ចូលចិត្តខាងគ្រឿងយន្តក្មេងនឹងលេងតែគ្រឿងយន្តតែអញ្ចឹងដល់ពេលធំឡើងតម្រង់ទិសគាត់ទៅខាងគ្រឿងយន្តហ្នឹងទៅបើសិនជាគាត់ចូលចិត្តលេងគូសគំនូរគូសអីហ្នឹងរុញគាត់ធំឡើងហ្នឹងរុញគាត់ទៅខាងគំនូរឬមួយខាងគូសប្លង់ខាងអីទៅគាត់កាន់តែពូកែបើសិនជារុញគាត់ខុសអវ័យដែលគាត់មានឧបនិស្ស័យគាត់មានភាពប៉ិនប្រសប់គឺនាំមកការសិក្សារបស់គាត់ប្រជែងអញ្ចឹងអាដាមដិតបាទបាទបាទអាដាមបាទបាទអាដាមដិតខ្ញុំចង់ត្រឡប់បកទៅក្រោយបន្តិចដែលអាដាមដិតមានប្រសាសន៍ពាក់ព័ន្ធទៅនឹងតួនាទីរបស់គ្រូសាស្ត្រនៅក្នុងការជំរុញឲ្យកូនកូនហ្នឹងទទួលបានជោគជ័យនៅក្នុងការសិក្សាអាដាមដិតមានប្រសាសន៍ពីខាងដើមថាទោះបីជាម្ដាយឪពុកលោករវល់នៅក្នុងការងារជំនួញជួយដោយ៉ាងម៉េចក៏ដោយក៏ត្រឡប់មកវិញត្រូវតែពិនិត្យមើលការសិក្សារបស់កូនតាមដានសិភៅការសិក្សារបស់កូនថាតើលោកគ្រូសរសេរយ៉ាងម៉េចសំណុំពរយ៉ាងម៉េចកូនខ្សោយលើមុខវិជ្ជាអីមុខវិជ្ជាអីម្ដាយបងត្រូវតែជំរុញបន្ថែមបាទហើយបើក្នុងករណីបែបហ្នឹងបើសិនជាឪពុកម្ដាយលោកមិនចេះអសអាដាមដិតប្រហែលជ្រាបអីមានគ្រួសារខ្លះម្ដាយឪពុកលោកមិនចេះអសប៉ុន្មានជាច្រើនទេក្នុងករណីដែលគាត់មិនចេះអសគាត់មើលយ៉ាងម៉េចគាត់តាមដានយ៉ាងម៉េចទៅដើម្បីរុញច្រានកូនគាត់ឲ្យកាន់តែស្ទុះស្ទាទៅមុខហ្នឹងអាដាមដិតបាទបាទក្នុងនេះគឺជារឿងមួយដែលពាក់ព័ន្ធជាមួយនឹងសង្គមយើងគឺយើងមិនអាចថាទាំងអស់ឪពុកម្ដាយទាំងអស់សុទ្ធតែមានការចាប់អារម្មណ៍ក្នុងការអានទៅលើខ្លឹមសារនៃព័ត៌មានពីគ្រូមកទេពេលខ្លះចេះហើយក៏ប៉ុន្តែមិនបានអានទេដោយសារមិនចាត់ទុកថារឿងនោះសំខាន់ប៉ុន្តែក្នុងករណីមួយទៀតដែលថាគាត់មិនចេះអានគាត់មិនដឹងជាថាម៉េចឬក៏គាត់អាននឹងវាស្ទើរមិនបានយកអ្វីដែលជាខ្លឹមសារនៃការអាននឹងយកទៅគិតពិចារណាដូច្នេះមានវិធីច្រើនជួយបាទទីមួយគឺម្ដាយឪពុកម្ដាយនឹងគឺដឹងអំពីសកម្មភាពរបស់កូនថាតើលំនាំនៃការរៀនសូត្រនឹងវាចង់ដែរអត់ប្រសិនបើចង់ហើយលោកគ្រូនឹងគួរតែចំណាយពេលខ្លះនៅក្នុងការជួបជាមួយនឹងលោកគ្រូអ្នកគ្រូរបស់កូនយើងដើម្បីឲ្យដឹងបាទឪពុកម្ដាយនេះគឺទៅដល់ផ្ទាល់ដើម្បីស៊ើបសួរព័ត៌មានពីសាលារៀនថាតើកូននឹងបែបយ៉ាងម៉េចនេះមួយមួយទៀតគឺកូនវាអាចមានគ្នាខ្នងមិត្តភ័ក្តិពួកម៉ាក់ដែលនៅជាមួយគ្នាទៅរៀនអញ្ចឹងអាចដឹងបានតាមរយៈអាចសួរពួកម៉ាក់កូនកូនថាម៉េចទៅកូនគាត់ទៅរៀនបានយ៉ាងម៉េចដែរហើយខ្ញុំគិតថាក្នុងចំណោមមិត្តភ័ក្តិរបស់កូនក្មេងៗតែងតែនិយាយត្រង់និយាយត្រង់បើថាឃើញចំណុចណាខុស
ខ្វះខាតអីគឺដឹងព្រោះគាត់មិនប្រកែមិនសូវយល់អំពីការសរសេរមិនចាប់អារម្មណ៍ទៅលើសំឡេងផ្សេងផ្សេងមែនពិតប៉ុន្តែការគិតទៅលើសំឡេងក្នុងថាភាសានិយាយនេះគឺច្បាស់លាស់របស់គាត់បាទបាទអញ្ចឹងគាត់អាចប្រមូលព័ត៌មាននេះបានហើយកែលម្អរឿងហ្នឹងជាមួយកូនហើយត្រូវតែពន្យល់អញ្ចឹងហើយបានខ្ញុំឃើញថាពេលដែលខ្ញុំស្ដាប់ sport របស់នេទូរទស្សន៍ឬក៏វិទ្យុពាក់ព័ន្ធជាមួយនឹងការជួយរបស់ឪពុកម្ដាយដែលគាត់មានការលំបាកដោយសារតែការយល់ដឹងរបស់គាត់ទៀតហ្នឹងគឺច្រើនគួរតែស្ដាប់ sport ចឹងចឹងឲ្យបានច្រើនហើយឪពុកម្ដាយដែលគាត់ខ្វះខាតនឹងការយល់ដឹងច្រើនហ្នឹងគួរតែបង្កើននៅការចង់ដឹងតាមរយៈការប្រមូលព័ត៌មានពីកូនរបស់យើងទី1គឺគ្រូទី2គឺមិត្តភ័ក្តិរបស់កូនរបស់យើងដែលទៅរៀននិងទី3ពីលក្ខណៈទូទៅនៃមនុស្សម្នាដែលនៅក្បែរក្បែរគ្នាអាចដឹងបានថាកូននឹងចេះកូននឹងចុះពេលខ្លះវាមានគេមានអីផ្សេងផ្សេងដូចថាក្មេងនឹងនៅតាមសាលានឹងគឺតាមកម្រិតថាទីក្រុងវាមានរឿងហ្គេមធំធំប៉ុន្តែនៅជនបទហ្នឹងក៏វាមានល្បែងដែលធ្វើឲ្យវាជក់ចិត្តផ្លេចការរៀនសូត្រដែរអញ្ចឹងអាចដឹងថាអូកូននេះដូចជាមិនស្រួលទេអញ្ចឹងសួរអ្នកជិតខាងសាលាហ្នឹងមើលឃើញអូកូននេះចេះចេះចេះអញ្ចឹងអាហ្នឹងហើយគឺជាវិធីមួយដែលជួយកែលម្អកូនដែលក្នុងករណីដែលឪពុកម្ដាយហ្នឹងគាត់ឧទាហរណ៍ថាមិនសូវចេះមិនយល់មិនអាចដឹងអំពីខ្លឹមសារដែលអ្នកគ្រូលោកគ្រូទៅសេយកមកឲ្យបាទនេះគឺជារឿងមួយដែលនឹងនៅមានតូចតូចទៀតជាច្រើនដែលពាក់ព័ន្ធបាទមានន័យថាភារកិច្ចរបស់ឪពុកម្ដាយក្រៅពីខំប្រឹងរកចំណូលដើម្បីផ្គត់ផ្គង់ការសិក្សារបស់កូនដើម្បីឲ្យកូនទទួលទានគ្រប់គ្រាន់ហ្នឹងគឺមិនត្រូវប្រហែសទ្វេសនៅក្នុងការតាមដានការសិក្សារបស់កូនតាមរយៈមិត្តភ័ក្តិបាទតាមរយៈទៅសាកសួរលោកគ្រូអ្នកគ្រូនៅសាលាតាមរយៈសួរសហគមន៍នៅក្បែរខាងយើងជាក្រុមគ្រួសារអ្នកផ្សេងផ្សេងថាតើកូនយើងបានទៅរៀនបានទៅអីបើថាអីទៀតដែរទៅអត់បាទបាទបាទទោះបីជាគាត់មិនចេះអក្សរក៏ដោយក៏គាត់ប្រើមធ្យោបាយជាច្រើនដែលអាចទទួលព័ត៌មានពាក់ព័ន្ធទៅនឹងការសិក្សារបស់កូនគាត់បាទបាទអាដាមបណ្ឌិតនៅក្នុងអ្វីដែលអាដាមបណ្ឌិតមានប្រសាសន៍នេះគឺពាក់ព័ន្ធនៅក្នុងការអប់រំបាទអប់រំមានន័យយ៉ាងម៉េចដែរបាទអូបាទបាទក្នុងន័យនេះគឺថាបើយើងនិយាយអំពីទូទៅតាក់ទងជាមួយការអប់រំនេះគឺជាការផ្ទេរនៅបទពិសោធន៍របស់មនុស្សចំនួនមុនទៅចំនួនចំនួនក្រោយឬរបស់មនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដើម្បីធ្វើឲ្យមនុស្សចំនួនក្រោយនេះទទួលនៅសកម្មភាពបន្តវេននៃការរស់បន្តនៅក្នុងសង្គមដែលធ្វើឲ្យសង្គមនោះមានលក្ខណៈនិរន្តរភាពតរៀងទៅនេះគឺជាចំណុចទី1មួយទៀតគឺជាការអប់រំគឺជាការដូចថាណែនាំផ្ដល់នៅអវ៉ាតដើម្បីកែលម្អនៅក្នុងន័យមួយទៀតធ្វើឲ្យមនុស្សម្នានឹងស្គាល់នៅអ្វីដែលខុសអ្វីនៅដែលត្រូវបាទស៊ីសងទៅនឹងតាក់ទងទៅនឹងគូបំណងដែលយើងចង់បានថានេះគឺត្រឹមត្រូវនេះគឺមិនត្រឹមត្រូវទេអញ្ចឹងហើយបានជាការអប់រំនេះគឺជាពាក្យមួយដើម្បីបញ្ជាក់ថាជាគន្លឹះសំខាន់ដើម្បីធ្វើឲ្យដំណើរការនៃការអភិវឌ្ឍរបស់មនុស្សម្នាក់ម្នាក់ទៅរកការអភិវឌ្ឍសង្គមនឹងមានការរីកចម្រើនហើយប្រកបដោយទិរន្តរភាពឬចីរភាពបាទនេះគឺជាអប់រំការអប់រំបាទការអប់រំបាទនៅក្នុងនៃនេះខ្ញុំបានមើលឯកសារមួយចំនួនជាពិសេសទស្សនវិទូបារាំងលោកឡាហ្វុងតែនបាទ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 ឡាហ្វុងតែនលោកលើកឡើងថាការអប់រំគឺដើម្បីបង្រៀនមនុស្សឲ្យមានការងារធ្វើមិនមែនបង្រៀនមនុស្សប្រៀបដូចជាសត្វលៀសដែលផ្ទុកដោយសិភៅទេនៅក្នុងនេះនឹងយ៉ាងមិនដែរអាដាមដិតបាទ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 ក្នុងនោះគឺថាមនុស្សទាំងអស់គឺត្រូវតែមានការងារហើយតាមរយៈការអប់រំនេះតាមរយៈការអប់រំបាទបាទអញ្ចឹងតាមរយៈនៃការអប់រំនេះចឹងហើយបានជាគេបង្កើតឡើងនៅគេហៅថាវិទ្យាសាស្ត្រអប់រំបាទបាទចឹងវិទ្យាសាស្ត្រអប់រំយ៉ាងម៉េចដែរបាទបាទវិទ្យាសាស្ត្រអប់រំយ៉ាងម៉េចដើម្បីឲ្យខ្លាចជាវិទ្យាសាស្ត្រអប់រំបាទបាទវិទ្យាសាស្ត្រអប់រំនេះគឺជាការសិក្សាមួយដែលតាក់ទងជាមួយនឹងបែបលក្ខណៈដែលមានបច្ចេកទេសបច្ចេកទេសនៃការអប់រំដែលពាក់ព័ន្ធជាមួយនឹងគរុកោសល
ដែលតាក់ទងពាក់ព័ន្ធជាមួយនឹងទ្រឹស្ដីគ្រប់គ្រងអប់រំតាក់ទងជាមួយនឹងចិត្តវិទ្យាអប់រំតាក់ទងជាមួយនឹងនរៈវិទ្យាតាក់ទងជាមួយនឹងបណ្ដាញនៃមុខវិជ្ជាផ្សេងផ្សេងទៀតជាច្រើនដើម្បីធ្វើឲ្យដំណើរការនៃការអប់រំមនុស្សតាក់ទងដល់ការបណ្ដុះបណ្ដាលមនុស្សធនធានមនុស្សនឹងឲ្យមានប្រសិទ្ធភាពចង់និយាយថាការណានិយាយពីវិទ្យាសាស្ត្រអប់រំគឺជាមុខវិជ្ជាមួយដែលមានលក្ខណៈវិទ្យាសាស្ត្រដែលផ្ដោតជាសំខាន់ទៅលើគរុកសលគឺការបង្រៀននិងការរៀនតាក់ទងជាមួយនឹងការគ្រប់គ្រងអប់រំតាក់ទងជាមួយនឹងដំណើរការផ្សេងផ្សេងទៀតដើម្បីធ្វើឲ្យគេទទួលបាននៅចំណេះដឹងបាទចំណេះដឹងទាំងចំណេះដឹងជំនាញទាំងចំណេះដឹងទូទៅឲ្យបានច្រើនហើយឈានទៅរកការធ្វើឲ្យគេមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបំពេញការងារប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈដែលមានប្រសិទ្ធភាពទៅទៀតបាទហើយនឹងឲ្យគេទទួលយកនៅបទពិសោធន៍របស់គេដែលទទួលបានពីជំនាញហ្នឹងកាន់តែច្រើនឡើងច្រើនឡើងដើម្បីបំរើឲ្យសង្គមជាពិសេសនោះគឺថាឲ្យគេមានការងារធ្វើល្អហើយមានទំនាក់ទំនងក្នុងសង្គមល្អមិនឲ្យទៅជាមនុស្សដែលភ្លាវចំពោះសង្គមទេចង់បានយ៉ាងចឹងមតិរបស់លោកឡាហ្វុងតែននេះគឺជាមតិមួយដែលល្អមែនទែនហើយអ្នកអប់រំទាំងអស់គឺចងចាំអំពីថាប្រសិនបើការអប់រំនឹងលទ្ធផលនៃការអប់រំនោះមានតែសភៅហើយអត់ទៅធ្វើការទីនោះគឺគួរឲ្យសោកស្ដាយគួរឲ្យសោកស្ដាយអញ្ចឹងឥឡូវយើងនៅក្នុងសង្គមរបស់យើងយើងឃើញថានៅក្នុងបរិបទនៃសង្គមយើងដែលគេតែងតែចោទថាយើងនឹងរៀងអន់ជាងគេដោយសារអីដោយសារយើងក្រោយពីរបបប៉ុលពតដែលបានធ្វើឲ្យវិស័យអប់រំនេះធ្លាក់ដល់សូន្យអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមមុនដំបូងគឺថាជាគោលការណ៍គឺថាពេលនោះឯងខ្ញុំនឹកឃើញថាគួរឲ្យសរសើរដល់គំនិតនៃអ្នកផ្លួយផ្ដើមថាអ្នកដែលចេះតិចបង្រៀនអ្នកមិនទាន់ចេះបាទអ្នកចេះច្រើនបង្រៀនអ្នកចេះអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអញ្ចឹងរហូតទៅដល់មកដល់ពេលនេះគឺយើងមានរយៈពេលជាង30ឆ្នាំឥឡូវនេះធនធានរបស់យើងមានដែលយើងអាចនិយាយបានថាមិនអន់ទេបាទហេតុអីបានអញ្ចឹងពលខ្ញុំក្នុងនាមខ្ញុំដែលសុំមេត្តាកាត់ប្រសាសន៍ដល់បណ្ឌិតបន្តិចពាក់ព័ន្ធទៅនឹងគុណភាពអប់រំនេះមានការលើកឡើងថាគុណភាពអប់រំនៅក្នុងប្រទេសកម្ពុជាយើងហាក់ដូចជាអន់ថយមែនទែនបើធៀបនឹងប្រទេសក្បែរខាងកម្ពុជាប៉ិនអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺនិស្សិតកម្ពុជាជាច្រើនបាទហើយជាពិសេសប្រហែលឆ្នាំចុងក្រោយនេះទៅអូស្ត្រាលីក៏ច្រើន700កន្លែងបាទ700កន្លែងសម្រាប់និស្សិតកម្ពុជាបាទហើយសិតតែមិនមែនការជ្រើសដោយចៃដន្យទេគឺសុទ្ធតែប្រឡងសុទ្ធតែអ្នកមានសមត្ថភាពទៅជប៉ុនក្តីក៏ជាអ្នកដែលរដ្ឋបတ်មែនតើអ្នកដែលផ្ដល់អាហារូបករណ៍ប្រទេសជប៉ុនសហរដ្ឋអាមេរិក full bride និងអាហារូបករណ៍ផ្សេងៗទៀតទៅប្រទេសកូរ៉េខាងត្បូងទៅប្រទេសផ្សេងៗទៀតសុទ្ធតែពាក់ព័ន្ធទៅនឹងការត្រួតពិនិត្យຫມាត់ចត់មែនតើនៅក្នុងករណីបែបហ្នឹងឯងផ្ទាល់ដែលជាអ្នកមានវិសោធន៍ច្រើនទាំងនៅក្នុងប្រទេសទាំងចេញទៅក្រៅប្រទេសហ្នឹងថាតើគុណភាពអប់រំកម្ពុជាស្ថិតនៅក្នុងកម្រិតណាដល់ម្ដេចបាទបាទសូមអរគុណនេះជាសំណួរមួយដែលចាក់ចំបេះដូងអ្នកអប់រំហើយដែលយើងផ្ដោតទៅលើគុណភាពបាទអញ្ចឹងការដែលគេលើកឡើងនេះក៏យើងចាត់ទុកថាមិនជាខុសក៏ដូចជាមិនត្រូវដែរប៉ុន្តែធាតុពិតនៃការងាររបស់យើងគឺក្រោយពីយើងចាប់ផ្ដើមនៃការរៀបចំសង្គមយើងក្រោយពីរបបប្រល័យពូជសាសន៍មកគឺថាយើងមានមោទនភាពណាស់អញ្ចឹងខ្ញុំយល់ឃើញថាបរិមាណរបស់យើងវាចេញពីតិចមែនទែនស្ទើរតែសូន្យហើយឡើងមកដល់ពេលនេះខ្មែរក្រហមសម្លាប់អស់ច្រើនបាទបាទគឺថាខ្មែរក្រហមសម្លាប់អស់អ្នកដែលមានចំណេះដឹងហ្នឹងគឺច្រើននឹងអស់មកចំនួនធំបាទមិនអស់ទេមួយចំនួនធំអញ្ចឹងនៅសល់គឺគាត់ខិតខំជួយជ្រោមជ្រែងមែនទែនរៀបចំវិស័យអប់រំនេះអញ្ចឹងរហូតមកដល់ពេលនេះគឺថាមតិមកចំនួនគេលើកឡើងថាយើងគុណភាពរបស់យើងមានការចុះបាទបើប្រៀបធៀបទៅនឹងប្រទេសជិតខាងឬដូចក៏នៅក្នុងប្រទេសអភិវឌ្ឍន៍ខ្ញុំមិនបដិសេធរឿងនេះនោះទេក៏ប៉ុន្តែខ្ញុំសូមអះអាងក្នុងនាមខ្លួនខ្ញុំផ្ទាល់ថាមិនចឹងទេបាទមិនចឹងទេពីព្រោះអីបាទពីព្រោះអីប្រសិនបើយើងនិយាយអំពីនិស្សិតរបស់យើងនៅពេលដែលយើងធ្វើការចម្រោះជាមួយគេដែលចេញទៅយើងអាចធ្វើការបាន
ហើយនៅក្នុងការទទួលអាហារូបករណ៍គឺមិនមែនជាការទទួលអាហារូបករណ៍ទៅសិក្សានៅបរទេសតាមរយៈនៃការងារដែលមិនមានការប្រឡងជ្រើសរើសដោយត្រួតពិនិត្យផ្ទាល់អំពីសមីនៃម្ចាស់អាហារូបករណ៍នោះទេបាទគឺមានការផ្ទៀងផ្ទាត់មែនទែនហើយជាក់ស្ដែងគឺថាខ្ញុំឃើញអ្នកដែលទៅសិក្សានៅបរទេសដែលខ្ញុំបានទៅជួបនៅទីនោះក៏ដូចជាអ្នកដែលជ្រើសរើសជាពិសេសគឺអ្នកដែលបានទទួលអាហារូបករណ៍ដូចជានៅប្រទេសជប៉ុនខ្ញុំដឹងច្បាស់អ្នកដែលទៅរៀននៅប្រទេសជប៉ុននេះគឺថាពេលដែលត្រឡប់មកវិញគឺថាមួយដូចមួយហើយនៅទីនោះក៏មានកិត្តិយសគេឈ្មោះនិស្សិតខ្មែរយើងមិនអន់ទេនិស្សិតខ្មែរយើងគឺខ្លាំងពីព្រោះត្រូវបានគេចម្រាញ់ហើយដូច្នេះគេថាជារួមគឺថាគេមើលតែដើមឈើតែព្រៃហ្នឹងគេមើលតែដើមឈើមកតិចហ្នឹងបាទក៏មើលតែមកដើមដូច្នេះយើងត្រូវមើលជារួមព្រៃទាំងមូលទើបយើងដឹងថាយើងមិនអន់ទេខួរក្បាលយើងមិនអន់ទេទោះបីជាចាស់ចាស់របស់យើងដែលទទួលឥទ្ធិពលនៃការបាក់ស្បាតពីសម័យប៉ុលពតមកប៉ុន្តែកូនមកក្រោយនេះគឺថាល្អអត់មានអីទេអញ្ចឹងខ្ញុំយល់ឃើញថាឥឡូវនេះការធានាគុណភាពអប់រំគឺជារឿងមួយសំខាន់បាទដែលក្រសួងអប់រំបាននឹងកំពុងតែផ្ដោតយ៉ាងខ្លាំងគឺដើម្បីអីដើម្បីជំនះនៅមតិទាំងឡាយដែលគេលើកឡើងថាគុណភាពអប់រំយើងតែចុះអញ្ចឹងយើងក្នុងនាមយើងជាអ្នកអប់រំគឺយើងមានការចាប់អារម្មណ៍យ៉ាងខ្លាំងគឺថារិះរកមធ្យោបាយដើម្បីធ្វើយ៉ាងណាឲ្យវិស័យអប់រំរបស់យើងមានគុណភាពបើមិនស្មើគេគឺថាមានលក្ខណៈប្រហាក់ប្រហែលគ្នានៅក្នុងតំបន់នៅក្នុងនោះมันចាញ់គេទេនេះហើយគឺជាលក្ខណៈមួយដែលខ្ញុំមើលទៅឃើញក្នុងនាមខ្ញុំជាអ្នកអប់រំម្នាក់អញ្ចឹងការដែលលើកឡើងថាយើងគុណភាពរបស់យើងធ្លាក់ចុះបើប្រៀបធៀបទៅប្រទេសជិតខាងនេះគឺខ្ញុំមិនទាន់ទទួលស្គាល់ទេបាទខ្ញុំនៅតែមានមោទនភាពចំពោះនិស្សិតរបស់យើងចំពោះអ្នកបកកែរបស់យើងជាពិសេសនៅក្នុងយុវជនចំនួនក្រោយរបស់យើងដែលជា young generation គឺថាគេមានការយល់ដឹងបើចូលជាមួយគេមិនចាញ់គេទេអញ្ចឹងការប្រគល់ភារកិច្ចឲ្យក្មួយឬក៏បងប្អូនដែលជាអ្នកចំនួនក្រោយជាក់ស្ដែងគឺថាគេមានពីដែលខ្ញុំចាប់អារម្មណ៍គឺថាក្រៅពីជំនាញរបស់គេច្បាស់គឺគេមានផ្នែកខាងបច្ចេកវិទ្យាព័ត៌មានវិទ្យាមិនចាញ់គេទេបាទបាទប្រៀបធៀបជាមួយគេមិនចាញ់គេទេហើយគេមានភាសាអន្តរជាតិមួយដែលឃើញថាចំនួនក្រោយនេះគឺថាគួរឲ្យសប្បាយរីករាយគឺថាពួកបរទេសដែលខ្ញុំធ្វើការជាមួយក៏គេសរសើរអំពីអ្នកដែលមនុស្សចំនួនក្រោយរបស់យើងគឺថាចាប់ផ្ដើមលឿនយើងចេញមកក្នុងបរិបទមួយដែលថាចេញវឹកគឺថាអត់លីងពីឆ្នាំ79រំដោះមកហើយស្រាប់តែយើងមកហើយខ្លាំងមែនទែននៅក្រោយពេលដែលយើងមានសមរណកម្មឆ្នាំក្រោយបាទជាង30ឆ្នាំក្រោយមកនេះអញ្ចឹងនេះជាមោទនភាពនៃចំនួនក្រោយដែលខ្ញុំថាការដែលបន្តវេនដល់អ្នកចំនួនក្រោយក្នុងនាមខ្ញុំជាមនុស្សដែលវ័យចំណាស់បន្តិចខ្ញុំមានសេចក្តីសង្ឃឹមមានសេចក្តីសង្ឃឹមចំពោះមនុស្សចំនួនក្រោយយើងអាចប្រកួតប្រជែងមួយគេបានអញ្ចឹងទន្ទឹមនឹងក្រសួងអប់រំយុវជននិងកីឡារបស់យើងដែលបាននឹងកំពុងតែផ្ដោតយ៉ាងសំខាន់ទៅលើការធានាគុណភាពអប់រំនេះហើយខ្ញុំក៏ជាសមាជិកម្នាក់នៅក្នុងការមើលកិច្ចការនេះផងដែរគឺថាដើម្បីវិយតម្លៃទៅលើការធានាគុណភាពរបស់យើងដែលជារឿងមួយសំខាន់ណាស់ជាសំណួរដែលចាំបេះដូងរបស់អ្នកអប់រំយើងដែលកំពុងគិតហើយអាដាមដិតអាដាមដិតផ្ទាល់ហ្នឹងក៏ធ្លាប់ច្រើឆ្លងកាត់ច្រើនកាលសម័យដែរសង្គមរៀននិយមក៏អាដាមដិតបានដឹងតិចតួចមួយចំនួនបាទសម័យលន់ណុលក៏បានឆ្លងកាត់ច្រើនបាទសម័យខ្មែរក្រហមក៏អាដាមដិតបានធ្លាប់ឆ្លងកាត់ដែរធ្វើពលកម្មធ្វើអីក៏ច្រើនហើយពីនឹងស្លាប់ទៅក្នុងសម័យខ្មែរក្រហមទៅទៀតបាទក្រោយ79មកអាដាមដិតក៏បានជួយត្រួតត្រងនៅក្នុងវិស័យអប់រំបាទចូលបង្រៀនចូលអីគិតមកទល់ឥឡូវនេះបាត់វិសោធន៍នៅក្នុងការបង្រៀនរបស់អាដាមដិតហ្នឹងចង់បងអាយុបងខ្ញុំទៅទៀតបាទបាទហើយមួយទៀតនៅដល់ពេលបច្ចុប្បន្ននេះក៏អាដាមដិតបានឆ្លងកាត់ដែរទាំងសម័យកាលអាដាមដិតនៅវ័យកុមាររហូតដល់សម័យលន់ណុលខ្មែរក្រហមឆ្លងកាត់មកដល់បច្ចុប្បន្ននេះយុវជនយើងមានឱកាសច្រើនជាមួយតិចតួចជាងសម័យមុនបាទធៀបធៀប
รียบเทียบในสมัยมนแปปอนตันการศึกษาแปปอนตันการสราจิ้วแปปอนตันออกกาได้กวาดเจนเตอร์กลายเป็นเตะดำเด็ดบาทสมอคุณว่านี่คือชีสมรู้มวยได้แปปอนจมวยหนึ่งบาทพิศาวตบักย้ำเพราะถ้าในขนมสมัยสองกุมเรียนจมนี่คือยมตื่นแต่มีอายุดับประมุ่ยชนามเทดับปีชนามบาทดับประมุ่ยชนามบาทจังเงยมไอดังบานถ้าในขนมสมัยนู้คือชีสมัยมวยได้มีการเรียบจำมัดจัดเตะตรงจมวยหนึ่งวิสัยอบรมคือมีอธิพิบฉันก็เป็นแต่เตะตรงจมวยหนึ่งการเงินในขนมสมัยนู้คือมันเสาเมียนฉันตีโดยเฉพาะการศึกษาต่อสู้ดำใบเยาการเงินเอากาในการเงินในห้องจมดอนนู้คือมันเสาละอ่อตีบาทเมียนเป็นแต่มันเสาฉันหลับตีเป็นแต่หมดดอนสมัยล้นนอลเป็นอุ้ยคือขยมจีอยู่จนหายอยู่จนอยู่ไปไปในขนมสมัยนู้คือถ้าบาทเป็นอุ้ยคือขยมบาบาขยมเรียบจำเตรียมประลองเรียบจำเรียนจบดิพลอมไฮมาเตรียมและคณะประลองในมาชมศึกษาบัตรพิธีบุญพิธีปีบานจังนี้เชื่อเรื่องมุ้ยในครั้งสมัยนู้จังเชื่อบานดังถากาเงียเป็นนู้คือติดนะบานเฮ้ยในครั้งกาเงียได้เพื่อชาในครั้งสมัยยังหาทางสมัยสาธิตอรรถสมัยล้นนอนนู้คือท่าเมียนแต่การเงี้ยตื่นลือวิสัยยูทีบ่าคือตระการฉลาดแต่ตระการฉลาดบ่าพวกสระการสังเครียมคือตระการลือลบหายอยู่จนคือท่าขมิ้นเสรีพิบนงกาสมรจัดไอฉลาดเต้คือท่าเหมือนตรำแต่ตระการที่แผ่เตียงชี้กัดตับกัดมือทีบ่าตระแต่โดยฉะนั้นปีบ่าคราวปีสันนิษฐานนั่นคือปีบ่าเหมือนเต้นบ่าจังบ่าเปรียบเทียบโดยปอมิติโกบาลเป็นเจ้าท่าปลุกปอมิติโกทัดในขนมจุ่มนวลคลางคลามมวยสมัยปัจจุบันนี่จังในครั้งสมัยนี้คือขยมคืนท่าชีพิเศษบำเพ็ญนั่นคือกลายเป็นยังสมารณกรรมบาทฟื้นสกอลเพื่อบริกรรมยังเมียนกาตัวตัวเจ้าเตะตรงจมวยหนึ่งกิฮัลท่าอันระบาปทัวโจมอชรันในสมัยยืงจังเป็นลูกไอ้คือท่ายุคประชาชนบางยืงในครั้งสมัยนี้คือท่าเมียนกาชุบในหรือท่าสามารถการคือได้ชิดสายจิตฉลาดบานโจรหมอจังเอาการในการศึกษาบ่ยุบชนจำนวนกลายบ่อยู่นี้คือท่าเมียนสมัติเพียบเมียนสมัติเพียบนั่นคือท่าอายประกวดประเจนมือกี่บ้านให้การเงี้ยก็เมียนสมบูรณ์สมบูรณ์เหมือนแต่คือท่าไอ้เรื่องนี้ยังคิดคือท่าเมียนแต่เนี่ยเด็กเชลเต้เด็กเมียนการเงี้ยหรือก็เนี่ยเด็กสมัติเพียบตัวเลือกภายในโดยท่าสามปฏิไอเต้ได้กดท่ามันอาจเธอการเงินสมรับยุบไปจนจำนวนไกลนี้ได้บ้านเรียนโซนต้องไปเจ็บบ้านกบหรือก็มันตอนบ้านกบคือการเงี้ยคือท่าสังคมยังคือบ้านโรคการเงี้ยกู้อัยมุตนะคือท่าเจ็บพิเศษเตะตรงจมูกหนึ่งเอากาในกาบานตัวศึกษาในบทที่วิ่งคือท่าชันเหมือนเต้นได้เขาย้อมมันได้ขืนตีในขนมสังกุมได้บานเล็กแรงกันหน่อมปีมุนก็คือท่าเมียนแต่ครูซาได้อาภิชนตีได้อาเมียนหลับเพียบบานเตอร์บานจังในขนมครูซาได้จีเมียนกำรัดในstandard of living ธรรมดาคือท่าสมัยธรรมดาบางอย่างนี่คือปิบะตรงการตัวบาทไอ้เรื่องนี้คือท่ามันแบนเต๋อเวียตีแต่เว้นคือท่าเอาแต่โกนนั่งเมียนกาปุกแก่จังปุกวดปุกเจ๋งคือบานเต๋อบ้านเธอบอกที่หักไปโดยจียืนท่าเธอช่างไงเธอเช็ดวิ่งอาศัยเธอเลยจุ่มนิ่งบอกกอดปั่นแต่เธอฉลาดเหมือนเต็มบ้านคือท่าโปรสันเบอร์การเรียบจำบอกยืนแบบนี้หายเคยนี่แบบนี้หายหายยืนเนื้อแต่เหมือนตอนเมียนโมทนาเพียบกลัวสับสนายยืนเธอแต่เมียนโมทนาเพียบจำปวงไว้ได้ยืนบ้านทำนี่จังเงินนกน้องสมัยปัจจุบันนี้ยุบชนสมัยปัจจุบันนี้คือท่าเอาการในการเงี้ยขบวนบาทนี่คือที่การคัดคำปรังแปลงเราบ่ริดทาพิบาลยึงแต่บ้านนั่งกับปงคัดคำโรคการเงี้ยมนุษย์จำนวนคราวหนึ่งฝึกมนุษย์จำนวนคราวที่คำบ่มเป็นเพียงแค่เนี่ยคันคือบ้านประคายประบิวรนั่นคือโดยฐานเมียนกำรัดกบบ่าอันนี้คือที่เรื่องมุ่ยเท่ากับประกวดประเจนในต่อที่นี่คือที่เรื่องได้มุตนาพิบบอกย่อมครองเนียมชีเนี่ยเอาปรุงมันเนี่ยได้เวยจำนาบันเต้บันเต้จำนวนคราวบางอย่างนั่นคือท่าคือเมียนพิบชีเวยจานจังกลัวแต่เก็บเตหรือเปล่าก็หรือก็จูนในการเงี้ยได้คัดคำบอกเกิดดำไปอภิวัตสังคมยังเอาเมียนการริจมร้านประกุดประเจนจมวยหนึ่งประเทศได้กำปองอภิวัตนั่งเอาบ้านเลือกเก
បាទបើមិនឈានទៅដល់ប្រទេសអភិវឌ្ឍក្នុងពេលឆាប់ឆាប់នេះបាទបាទអញ្ចឹងហើយបាទអញ្ចឹងអញ្ចឹងអាដាមចាំមានសារអញ្ចឹងហើយបានជានគរដៅរបស់អង្គការសហប្រជាជាតិដែលលើកឡើងអំពីគេហៅថានៃគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពបាទអញ្ចឹងគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពនេះគឺជារឿងមួយដែលសំខាន់ណាស់ដែលថាយើងយកវិស័យអប់រំជាគ្រឹះដើម្បីអភិវឌ្ឍមិនត្រឹមតែអភិវឌ្ឍតែមួយផ្លែមួយផ្លែរយៈពេលខ្លីទេគឺមានរយៈពេលវែងបាទគឺ long term អញ្ចឹងនៅក្នុងករណីបែបនេះគឺថាយើងត្រូវគិតមើលឲ្យឃើញវែងឆ្ងាយអញ្ចឹងការសម្លឹងមើលទៅលើវិស័យអប់រំដែលជាវិស័យមួយដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានសមត្ថភាពនិងប្រសិទ្ធភាពដើម្បីកែលម្អដើម្បីធ្វើឲ្យសង្គមរបស់យើងក៏ដូចជាពិភពលោកនឹងមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពជាក់ស្ដែងគឺថាប្រសិនបើឪពុកម្ដាយនឹងមានកម្រិតឧទាហរណ៍ថាគាត់កម្រិតបញ្ចប់ត្រឹមជុំសិក្សាប៉ុន្តែកូននឹងគួរតែឲ្យដល់បញ្ញាបត្របញ្ញាបត្រជាន់ខ្ពស់ឬបណ្ឌិតនេះហើយគឺជាការល្អសម្រាប់គ្រួសារនីមួយៗនៅក្នុងសង្គមរបស់យើងបាទដើម្បីធានាឲ្យបាននៅការអភិវឌ្ឍសង្គមប្រកបដោយនិរន្តរភាពបាទ